លោកសេងចន្ទជាទីមេត្រីរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកវេងសុខុនបានបញ្ជាក់ឲ្យដឹងថាកម្ពុជាកំពុងរៀបចំឯកសារសំគាល់អនុញ្ញាតនាំចិញ្ចសាច់គោទៅកាន់ប្រទេសចិន លោកវែងសកុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅថ្ងៃទី29ខែកញ្ញាឆ្នាំ2020បានបញ្ជាក់ឲ្យដឹងថាកម្ពុជាកំពុងតែមកមៀយញឹកនៅក្នុងការរៀបចំឯកសារដើម្បីสนับสนุนការនាំចិញ្ចាច់សាច់គោទៅកាន់ប្រទេសចិត្តការកក់បញ្ជាបែបនេះធ្វើឡើងក្នុងឱកាសដែលលោកវែងសកុនអញ្ជើញជាសក្ខីនៅក្នុងពិធីចុះកិច្ចសន្យាផលិតកម្មកសិកម្មដំណាំកសិឧស្សាហកម្មនិងស្រូវស្រៃរៀងរោងម៉ាស៊ីនកិនស្រូវចំនួន4ជាមួយសហគមន៍កសិ កម្មចំនួន50សហគមន៍នៅទីស្តីការក្រសួងកសិកម្មនាព្រឹកថ្ងៃទី29ខែកញ្ញាឆ្នាំ2020លោកវេងសខុនបានបញ្ជាក់យ៉ាងដូចនេះថាយើងកំពុងតែរៀបចំស្នើសុំជំនុំចែងសាច់គោដែលយើងមើលឃើញបញ្ហាប្រឈមរវាងប្រទេសចិននិងអូស្ត្រាលីដែលបង្កានការផលិតសាច់គោដើម្បីនាំចិញ្ចទៅកម្មប្រទេសចិនយើងកំពុងតែមមាញឹករៀបចំប័ណ្ណដើម្បីសំការនាំចុះពាក់ព័ន្ធនឹងការនាំចិញ្ចសាច់គោនេះលោករដ្ឋមន្ត្រីវេងសខុនក៏បានបញ្ជាក់ឲ្យដឹងផងដែរ ថាជាបឋមនេះក្រសួងបានធ្វើលិខិតមួយជាផ្លូវការថាកម្ពុជាអាចមានលទ្ធភាពនាំចេញសាច់គោទៅកាន់ប្រទេសជិនបានហើយប្រទេសជិននឹងដាក់នៅសំណួរជាច្រើនមកឲ្យយើងធ្វើការរដ្ឋមន្ត្រីកសិកម្មបានបញ្ထိုင်ពីថាបើសិនជាយើងមានលទ្ធភាពឆ្លើយនឹងសំណួរគេនឹងសួរយើងទៀតថាតើកម្ពុជាបានរៀបចំនីតិវិធីនៃការចិញ្ចឹមចវៈសាំងបានល្អត្រឹមត្រូវហើយអនាម័យសត្វបានរបៀបមិនឲ្យទីស័ក្តិភាពរបស់យើងបានឆ្លើយតបទៅនឹងការនាំចេញហើយឬនៅលើពីនេះទៀតលោកវិញ សខុនបានអោយដឹងថាភេកីចិននឹងអញ្ជើញមឹកទรวจពិនិត្យនៅអវ័យដែលកម្ពុជាចង់នោមចេញហើយបើសិនជាគេពិនិត្យទៅឃើញហេតុថារចនាសម្ព័ន្ធក៏ដូចជាការចិញ្ចឹមថែបំព័ន្ធរបស់យើងបានល្អគេនឹងអនុញ្ញាតពាក់ព័ន្ធនឹងការរៀបចំបែបបត់នៃការសំការនោមចੋនេះដែរលោកវេងសខុនបានអះអាងថាមុននឹងយើងធ្វើលិខិតចេញក៏យើងត្រូវគិតថាតែយើងមានលទ្ធភាពនិងរៀបរយទៅតាមវិធានដែលគេនឹងដាក់ឲ្យធ្វើយ៉ាងដូចមិនដឹងដែរគឺយើងត្រូវត្រៀមខ្លួនជាស្រេចចំពោះប្រភេទសាកកូវិញរមន្ត កសិកម្មបានបញ្ជាក់ទៀតថាអ្វីៗអាស្រ័យទៅលើការចរចាគ្នាប៉ុន្តែយើងកំពុងតែជំរុញប្រភេទគោដែលឲ្យកសិករចិញ្ចឹមពូជគោដែលល្អជាពិសេសគឺពូជគោដែលនាំទឹកស្ពែមពីប្រទេសអូស្ត្រាលីនិងប្រទេសថៃដើម្បីមកបងកាត់នៅកម្ពុជាហើយធ្វើការចិញ្ចឹមនិងធ្វើការនាំចេញគោបញ្ជាក់ផងដែរថាដំណែងនៃកម្ពុជាទទួលបានការអនុញ្ញាតឲ្យនាំចេញទៅចិនមានដូចជាពពតដំឡុងមីអង្គរចេកនិងផ្លែស្វាយខណៈដែលកម្ពុជាកំពុងចរចានាំចេញផលិតផលផ្សេងផ្សេងទៀត ដូចជាអាមេរិកផ្លែស្រកានិទទឹក bmod ប្រតិកម្មផ្លែមាន pilot និងដងក្រអូបជាដៅ